សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងរៀនតជាមួយនឹង offset date ខ្ញុំចូលទៅកន្លែង front ខ្ញុំคลิกទៅកន្លែង front នៃគូរបស់យើងហើយខ្ញុំបង្កើត sketch មួយคลิกទៅលើ sketch ហើយខ្ញុំคลิกទៅលើ cycle ខ្ញុំបង្កើតរង្វង់មួយคลิกហើយ move ចេញក្រៅអូខេបន្តមកទៀតខ្ញុំបង្កើតចតុកោណកែងមួយคลิกទៅលើ rectangle tool ហើយ click ដើម្បីបង្កើតមួយកណ្ដាល move cursor ចេញក្រៅហើយ click មួយទៀតដើម្បីធ្វើការបញ្ចប់វាហើយខ្ញុំ click close បន្តមកទៀតខ្ញុំចូលទៅប្រើប្រាស់ offset ចេញខ្ញុំ click ទៅលើ sketch ដដែលហើយខ្ញុំ click ទៅលើពាក្យថា offset edge សម្រាប់ offset edge នេះវាមានពីរជម្រើសចំណុចទី1គឺ single ហើយចំណុចទី2គឺ loop single នេះគឺវានឹង offset ជ្រុងទៅលើជ្រុងណាដែលយើង click វារីឯ loop នេះបើសិនបើជ្រុងនឹងវាជាប់គ្នាគឺវានឹង offset ទាំងអស់ឥឡូវខ្ញុំចូលទៅ single សិនខ្ញុំ click ទៅលើ single បន្តមកទៀតគឺខ្ញុំ click ទៅលើជ្រុងនៃ sketch ណាដែលយើងចង់ធ្វើការ offset វាអញ្ចឹងខ្ញុំចង់ offset អានេះអញ្ចឹងខ្ញុំ click លើវាមកហើយវានឹងចេញសញ្ញាព្រួញរបៀបនេះអញ្ចឹង0គឺវាអត់ទាន់មានដំណើរការទេនៅពេលណាយើង click ទៅលើសញ្ញាព្រួញគឺយើងអាច move cursor ឡើងលើឃើញទេអញ្ចឹងគឺវានឹងបង្កើតរង្វង់មួយទៀតវានឹងបង្កើតរង្វង់មួយទៀតដែលមានចម្ងាយចេញពីរង្វង់ចាស់ហ្នឹងគឺ 2.3 សង់ទីម៉ែត្រឬក៏យើង offset វាចូលក្នុងយើងទាញចូលក្នុងមកគឺវាដាក់សញ្ញាដកអញ្ចឹងមានន័យថាចូលខាងក្នុងអញ្ចឹងចម្ងាយរបស់វាគឺ 1.9 សង់ទីម៉ែត្ររីឯសញ្ញាដកនេះគ្រាន់តែវាផ្ទុយមានន័យថាបើសិនបើចូលក្នុងគឺវាអវិជ្ជមានបើចេញក្រៅគឺវិជ្ជមានហើយមួយទៀតឥឡូវខ្ញុំចូលទៅ close ដដែលហើយខ្ញុំធ្វើការ offset ទៅលើចតុកោណកែងខ្ញុំ click ទៅលើ sketch click ទៅលើ offset ខ្ញុំយកពាក្យ single សិនឥឡូវខ្ញុំ click យកពាក្យ single ខ្ញុំចង់ធ្វើការ offset ជ្រុងនេះអញ្ចឹងខ្ញុំ click ទៅលើជ្រុងមួយចំហៀងដែលជាកម្ពស់របស់ចតុកោណកែងហ្នឹងហើយ click ទៅលើសញ្ញាព្រួញអូសចេញក្រៅអញ្ចឹងគឺយើងបង្កើតជ្រុងវាមួយទៀតនៃជ្រុងចតុកោណកែងហ្នឹងដែលចេញពីជ្រុងចាស់របស់វាគឺ 3.4 សង់ទីម៉ែត្របើសិនបើខ្ញុំ move មកចូលក្នុងគឺវាចេញសញ្ញាដកអូខេឥឡូវខ្ញុំclick select លើវាហើយចុចទៅលើ delete key អូខេឥឡូវខ្ញុំចុចទៅ sketch ដដែលហើយខ្ញុំចូលទៅ offset edge ខ្ញុំដូរពី single មកពាក្យថា loop គឺវានឹងធ្វើការ offset រាល់ជ្រុងដែលជាប់គ្នាអញ្ចឹងយើងឃើញចតុកោណកែងនេះគឺវាជាប់គ្នានេះអញ្ចឹងខ្ញុំ click លើវាមកហើយខ្ញុំ click ទៅលើសញ្ញាព្រួញហ្នឹងយើងទាញចេញក្រៅយើងឃើញថាវាបង្កើត sketch ជាចតុកោណកែងមួយទៀតដែលចេញពីចម្ងាយដែលចេញពីចតុកោណកែងចាស់ហ្នឹងគឺ 1.8 សង់ទីម៉ែត្រហើយខ្ញុំ click វាហើយ move ចូលក្នុងគឺវានឹងបង្កើតចតុកោណកែងមួយទៀតដែលចម្ងាយរបស់វាគឺ 2.2 សង់ទីម៉ែត្រអញ្ចឹងគឺវានឹងបង្កើតជ្រុងជាប់តែម្ដងដោយសារតែយើងយកពាក្យថា loop ហើយយើង move ចេញក្រៅវិញអូខេអញ្ចឹងយើង click មួយមកដើម្បីធ្វើការដោះវាចុច close ហើយខ្ញុំបង្កើតទៀតយើងអាចធ្វើការសាកល្បងច្រើនប្រភេទឥឡូវខ្ញុំ click លើ sketch ខ្ញុំបង្កើតទៅលើធ្នូម្ដង click ទៅលើ arc ហើយខ្ញុំ click វាមួយដើម្បីបង្កើតចំណុចចាប់ផ្ដើមនៃធ្នូ click មួយទៀតដើម្បីបង្កើតចំណុចបញ្ចប់នៃធ្នូហើយខ្ញុំ move វាឡើងលើដើម្បីធ្វើការកំណត់ទៅលើប្រវែងកម្មរបស់វាហើយខ្ញុំ click close សិនក៏បានឬយើងចូលទៅកន្លែង offset តែម្ដង click offset មកហើយយើងដូរអានេះវាអត់ខ្វល់ដោយសារវាមានតែមួយវាអត់ជាប់គ្នាអញ្ចឹងយើងអាចយក single ក៏បាន loop ក៏បានខ្ញុំយក single click លើវាមកហើយយកមក click ទៅលើធ្នូអញ្ចឹងគឺវាចេញសញ្ញាព្រួយរបៀបនេះអញ្ចឹងយើងអាច move វាឡើងលើអូសឡើងលើអញ្ចឹងគឺវាបង្កើតធ្នូមួយទៀតនៅពីលើធ្នូចាស់ហ្នឹងគឺ 5 សង់ទីម៉ែត្រយើង move វាចូលក្នុងវិញគឺដក 4 សង់ទីម៉ែត្រអញ្ចឹងដកមានន័យថាចូលខាងក្នុងរីឯសញ្ញាបូកគឺវិជ្ជមានគឺវាអត់ដាក់អញ្ចឹងគឺវាចេញទៅខាងក្រៅអញ្ចឹងសម្រាប់មេរៀននេះគឺយើងសិក្សាតូនជាមួយនឹង offset edge សូមអរគុណសូមជម្រាបលា